ច្បាស់ព្រះពុទ្ធជាម្ចាស់អើយសម្ពុទ្ធញាណទ្រង់ត្រាស់សំដែងថ្លែងរឿងនីតិកូនចៅសូត្ររៀនអើយបានចេះចាំពិតចំណងល្ងងឆោតអើយចំណោតបញ្ហាចំណងតណ្ហាអើយចំណាជីវិតចំណៃព្រះធម៌អើយជំនួយផ្លូវចិត្តចំណាយរៀនគិតណៃពិតកើនចំណេះខ្ញុំព្រះអម្ចាស់សូមអោនកាយក្រាបថ្វាយបង្គំទិសដៅចំពោះព្រះអរហន្តសម្មាសម្ពុទ្ធព្រះធម៌មួយអន្លើដោយព្រះសង្ឃដោយសេចក្តីលំអត់អោនអង្គដោយយ៉ាងក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងមន្ត្រីសង្ឃប្រធារានុធរៈគ្រប់ព្រះអង្គពិសេសព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលបាននិមន្តចូលរួមជាអធិបតីក្នុងការសម្ដែងនិងស្ដាប់នៅកម្មវិធីផ្សព្វផ្សាយពធនានេតិឆ្វេងយល់ពុទ្ធសាសនានេះដោយសេចក្តីជ្រះថ្លាសូមចម្រើនពរដល់អុកញ៉ាមហាបាសិកាធម្មបណ្ឌិតញាក់ប៊ុនថាដែលជាប្រធានបើស្ថាបនិកនៃនេតិឆ្វេងយល់ពុទ្ធសាសនាក៏ដូចជាប្រធាននៃវប្បធម៌ពុទ្ធសាសនាកម្ពុជាដែលប្រឹងប្រែងរៀបចំបើសពគ្រប់បែបយ៉ាងទាំងអស់ជ្រុំជ្រែងក្នុងកម្មវិធីនេះសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសជាពិសេសញាតិញោមជើញមក
នៅនេតិឆ្វេងយល់ពុទ្ធសាសនាដែលតែងតែអញ្ជើញមកតាមដានស្ដាប់ក៏ដូចជាសិក្សាជារៀងរាល់ថ្ងៃអាទិត្យបាទកណានៅក្នុងថ្ងៃនេះគឺយើងនឹងបន្តនៅការសន្ទនាព្រះធម៌បាទដែលព្រះដ៏មានប្រភិព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងនៅក្នុងព្រះសូត្រមួយឲ្យឈ្មោះថាពោធិរាជកុមារសោតបាទពោធិរាជកុមារសោតនៅក្នុងបត្រាយបិដកខ្មែរយើងលេខ24បាទដល់លេខគ្នា262ដែលត្រូវជជែកវែកញែកពិភាក្សានៅក្នុងព្រឹកនេះកណាសូទី1ហ្នឹងយើងយកប្រមាណលេខគ្នាទាំងសួរហើយទាំង3លេខគ្នាដើម្បីសម្រោតកណាមានលេខគ្នាទី262 263និង264និងញាតិញោមបានស្ដាប់ខ្លះខ្លះត្រុសត្រុសហើយក៏បានដឹងដែរនៅក្នុងព្រះវិន័យព្រះចិនស្រីជាអង្គម្ចាស់ព្រះអង្គទ្រង់ប្រកាសសម្ដែងតាកតងទៅនឹងកិច្ចប្រព្រឹត្តប្រតិបត្តិតាកតងទៅនឹងការអនុវត្តជាក់ស្ដែងរបស់ព្រះភិក្ខុសង្ឃក៏លើកឡើងនៅក្នុងពោធិរាជកុមារនឹងយកមកជាឧទាហរណ៍ជាសាធកៈដែរបើហើយក៏យើងបានដឹងថាពោធិរាជកុមារនេះគឺថាជាក្សត្រមួយព្រះអង្គសម្បូរទៅដោយបុណ្យសម្បល់សម្បែកពិសេសគឺថាប្របាទរបស់ព្រះអង្គនឹងគឺថាមានសភាពទុនល្មើយរោមដោះមកនឹងគឺថាទុនល្មើយតែម្ដងសំបីតែធូលីនឹងក៏ស្ទើរតែមិនបានប៉ះនឹងប្របាទព្រះអង្គផងមានបន់ណាស់ប៉ុន្តែអភ័ព្វមួយគឺអត់មានកូនអត់មានកូនញាតិញោមខ្លះនឹងមិនបានអញអត់កូនទៅរកពេទ្យបណិតទាំងខាងប្រុសទាំងខាងស្រីនឹងអត់មានបញ្ហាអីប៉ុន្តែអត់មានកូនអាហ្នឹងគឺតាកតទៅនឹងបាបកម្មអតីតជាតិហើយបើហើយខ្ញុំកណាអាត្មាភាពគាត់មិនលើកច្រើនទេគ្រាន់តែថាចង់បញ្ជាក់ក្នុងរឿងហ្នឹងបន្តិចទេកណាគឺដោយសារតែធ្លាប់យកកូនគេកំពុងតែនៅសក់ជាមួយម្ដាយឪពុកឯងទៅយករបស់គេទៅចាប់គេបរិភោគទៅសុតអីហ្នឹងពងអីហ្នឹងណាបើហៅពងពិបាកសុតនឹងគឺថាអញ្ចឹងទៅខ្លួនឯងវាអត់កូនអញ្ចឹងញាតិញោមយើងដឹងធម៌ដឹងអាយប្រយ័ត្នប្រយែងណាញោមណាបើប្រយ័ត្នអត់មានកូននឹងគឺដោយសារអញ្ចឹងបើអាត្មាភាពគ្រប់ព្រះអង្គនឹងប្រហែលហើយកូនចាស់នេះប៊ូយូយូអញ្ចឹងណាទៀតណាអញ្ចឹងគឺប្រយ័ត្នប្រយែងទៀតប្រយ័ត្នអត់កូនដឹងទេណឹងឥឡូវនឹងចូលមកដល់បត្រៃបៃដកដែលយើងត្រូវលើកឡើងនិមន្តកណាគុណម្ចាស់រតនានៅព្រះពុទ្ធដីកាទាំងស្រុងកណាគឺនឹងបាននិមន្តព្រះមហាព្រំសាវ័នធានកណាព្រះមហានឹងបានលើកឡើងអាននៅព្រះពុទ្ធវចនៈទាំងស្រុងនៅក្នុងលេខគៀប262 263និង264ថាតើព្រះពុទ្ធដីកាព្រះអង្គថ្លាថ្លែងសម្ដែងជាមួយនឹងពោធិរាជកុមារក៏ដូចជានៅក្នុងប្រសូតនោះយ៉ាងណាសូមកណាប់គុណម្ចាស់អរតនីសម្ដែងហើយញាតិញោមទាំងអស់គ្នាកណាប់គុណម្ចាស់ជ្រះថ្លាអនុមោទនីនមថុរតនតយស្សខ្ញុំព្រះអង្គសូមលើកកំបាំងអញ្ជលីនមស្ការក្រាបថ្វាយបង្គំប្រជុំ3នៃបរតនត្រ័យដោយសេចក្តីគោរពកោតក្រែងខ្ញុំផ្សាយដោយក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំ
ចំពោះសម្ដេចព្រះសង្ឃរាជទាំងពីរគណៈសម្ដេចព្រះមន្ត្រីសង្ឃព្រះធរានុត្រៈគ្រប់ព្រះអង្គដោយសេចក្តីគោរពសក្ការៈនិងសូមនមស្ការព្រះធរានុត្រៈគ្រប់ព្រះអង្គដែលមានប្រវត្តិមាននៅក្នុងនិតិស្វែងយល់នៃព្រះពុទ្ធសាសនាមានព្រះមហាវង្សតនជាដើមដោយសេចក្តីគោរពសក្ការៈនឹងផងដែរនឹងក៏ចម្រើនពរដល់ញោមហាបាសិកាធម្មបណ្ឌិតញឹកប៊ុនថាជាស្ថាបនិកនៃនិតិស្វែងយល់ព្រះពុទ្ធសាសនាក៏ដូចជាប្រធាននៅក្នុងការសាងសង់មជ្ឈមណ្ឌលវប្បធម៌ពុទ្ធសាសនាកម្ពុជានឹងចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ទាំងក្នុងនិងក្រៅប្រទេសជាពិសេសគឺញាតិញោមដែលបានជួយមកសិក្សារៀនសូត្រពុទ្ធធម៌នៅក្នុងទីនេះបងណាដោយសេចក្តីរាប់អានតែខ្ញុំកណ្ដាលអាត្មានឹងសូមអាននៅពុទ្ធដីកាទាំងស្រុងនៅក្នុងបេដកលេខ24ពោធិរាជកុមារសូត្រនៅក្នុងវងដង្កៀប262ទំព័រ381នេះតទៅដោយនៅក្នុងពុទ្ធដីកាព្រះអង្គទ្រង់សម្ដែងថាអបិសមង្គរាជកុមារៈទេវតាទីស្វាអេវមហង្សុកកាលកតោសមណោគោតមោតេមនីរាជកុមារគ្រានោះពុទេវតាឃើញតថាគតហើយបាននិយាយគ្នាយ៉ាងនេះថាព្រះសមណគោតមធ្វើមរណកាលទៅហើយទេវតាពុខ្លះបាននិយាយគ្នាយ៉ាងនេះថាព្រះសមណគោតមមិនទាន់ធ្វើមរណកាលទេតែព្រះសមណគោតមនឹងធ្វើមរណកាលឥឡូវនេះទេវតាពុខ្លះនិយាយគ្នាយ៉ាងនេះថាព្រះសមណគោតមមិនទាន់ធ្វើមរណកាលទេទាំងមិនធ្វើមរណកាលក្នុងកាលឥឡូវនេះដែរព្រះសមណគោតមជាព្រះអរហន្តនោះជាវិហារធម៌ទេតើសភាពយ៉ាងនេះរមែងមានដល់ព្រះអរហន្តវងដង្កៀប263មនាលរាជកុមារតថាគតនោះមានសេចក្តីត្រេះរេះយ៉ាងនេះថាបើដូច្នោះគួរតែអាត្មាអញប្រតិបត្តិដើម្បីផ្ដាច់បង់អាហារដោយប្រការទាំងពួងមនារាជកុមារលំដាប់នោះពួកទេវតាទាំងនោះបានចូលមករកតថាគតហើយនាំគ្នានិយាយយ៉ាងនេះថាបបិទ្ធអ្នកនិរតុកអ្នកកុំប្រតិបត្តិដើម្បីផ្ដាច់បង់អាហារដោយប្រការទាំងពួងឡើយបបិទ្ធអ្នកនិរតុកប្រសិនបើអ្នកនឹងប្រតិបត្តិដើម្បីផ្ដាច់បង់អាហារដោយប្រការទាំងពួងហើយពួកយើងនឹងបញ្ចូលឲ្យជាទឹកតាមរន្ធរោមរបស់អ្នកនឹងញ៉ាំងអ្នកឲ្យរស់នៅដោយឲ្យជាទឹកនោះមនារាជកុមារតថាគតនោះមានសេចក្តីត្រេះរេះយ៉ាងនេះថាបើអាត្មាអញនឹងផ្ដាច់ញាចំពោះពួកទេវតាថាជាអ្នកបរិភោគជាអ្នកមិនបរិភោគដោយប្រការទាំងពួងទៅពួកទេវតាទាំងនេះនឹងបញ្ចូលឲ្យជាទឹកតាមរន្ធរោមរបស់អាត្មាអញចំណែកខាងអាត្មាអញក៏បីញ៉ាំងជីវិតឲ្យរស់នៅដោយឲ្យជាទឹកនោះពាក្យនោះនឹងជាពាក្យកុហកនៃអាត្មាអញមនារាជកុមារតថាគតនោះក៏ខាត់ពួកទេវតាទាំងនោះហើយនិយាយថាណាហើយកំឡើយមនារាជកុមារតថាគតនោះមានសេចក្តីត្រេះរេះយ៉ាងនេះថាបើដូច្នោះគូតែអាត្មាអញសម្រេចអាហារកិច្ចបន្តិចបន្តិចចំនួនជាមួយទូកដៃមួយទូកដៃខ្លះប៉ុនសាច់ក្របសណ្ដែកបាយសណ្ដែកបាយប៉ុនសាច់ក្របពពាយខ្លះប៉ុនសាច់ក្របសណ្ដែកកង់ខ្លះ
ពំនុសោតប៉ុនសាច់រលីងជូខ្លាមនីរាជកុមារតថាគតនោះក៏បានសម្រេចអាហារកិច្ចបន្តិចម្ដងបន្តិចបន្តិចចំនួនជាមួយទូដៃមួយទូដៃខ្លាប៉ុនសាច់ក្របសណ្ដែកបាយខ្លាប៉ុនសាច់ក្របពពាយខ្លាប៉ុនសាច់ក្របសណ្ដែកកង់ខ្លាពំនុសោតប៉ុនសាច់រលីងជូខ្លាមនីរាជកុមារតថាគតនោះសម្រេចអាហារកិច្ចបន្ថយចុះបន្តិចម្ដងបន្តិចម្ដងចំនួនមួយទូកដៃខ្លះមួយទូកដៃខ្លះប៉ុនសាច់ក្របសណ្ដែកបាយខ្លះប៉ុនសាច់ក្របពពាយខ្លះប៉ុនសាច់ក្របសណ្ដែកកង់ខ្លះពំនោសោតប៉ុនសាច់រលីងឈូកខ្លះកាយរបស់តថាគតក៏ដល់នៅការស្គាំងស្គមខ្លាំងលើសប្រមាណពួងដង្កៀប264អវយវៈតូចនិងអវយវៈធំរបស់តថាគតប្រៀបដូចវัวមានថ្នាំងច្រើននិងវัวមានថ្នាំងខ្មៅព្រោះទោះដែលមានអាហារតិចនោះឯងត្រគាករបស់តថាគតក៏ស្ពីតចូលគ្នាដូចជាស្នាមជើងអូតព្រោះទោះដែលមានអាហារតិចនោះឯងត្រនុងឆ្អឹងខ្នងរបស់តថាគតក៏រដឹបរដប់ដូចខ្សែលួសដែលគេវិញចូលគ្នាព្រោះទោះដែលមានអាហារតិចនោះឯងរបៀបឆ្អឹងជំនីរបស់តថាជំនីតថាគតក៏រគីងរគាំដូចបង្កងនៃសាលាចាស់ដល់រគីមរគាំព្រោះទោះដែលមានអាហារតិចនោះឯងប្រស្រ័យភ្នែកទាំងឡាយរបស់តថាគតក៏ជ្រៅខោងចូលទៅក្នុងរណ្ដៅភ្នែកដូចកំពែងទឹកដល់ខោងជ្រៅចូលទៅក្នុងអណ្ដូងទឹកដល់ជ្រៅព្រោះទោះដែលមានអាហារតិចនោះឯងសម្បល់ស្បែកក្បាលសម្រាប់ទទួលសម្ផស្សរបស់តថាគតក៏ស្វិតជ្រាវទៅដោយផ្លែឃ្លោកខ្ចីដែលគេកាច់ចេញអំពីតងហើយក៏ស្វិតស្រពោនទៅដោយខ្យល់និងកម្ដៅព្រោះទោះដែលមានអាហារតិចនោះឯងមនីរាជកុមារតថាគតនោះឯងគិតថាអាត្មាអញនឹងស្ទាបក្បាក់ស្បែកពោះក៏ចាប់ត្រូវឆ្អឹងខ្នងវិញគិតថាអាត្មាអញនឹងស្ទាបឆ្អឹងខ្នងក៏ចាប់ត្រូវស្បែកពោះវិញមនីរាជកុមារស្បែកពោះរបស់តថាគតជាប់គ្នាដរាបនឹងឆ្អឹងខ្នងព្រោះទោះដែលមានអាហារតិចនោះឯងមនីរាជកុមារតថាគតនោះឯងគិតថានឹងបន្តបងនៅវច្ចៈឬម៉ូតក៏ដួលពោបទៅក្នុងទីនោះព្រោះទោះដែលមានអាហារតិចនោះឯងមនីរាជកុមារតថាគតនោះឯងកាលធ្វើកាយនេះឲ្យស្រួលទើបស្ទាបខ្លួនដោយដៃមនីរាជកុមារកាលតថាគតនោះស្ទាបខ្លួនឯងដោយដៃទៅរោមទាំងឡាយសុទ្ធតែមានរឹសស្អុយធ្លាក់ចេញពីកាយព្រោះទោះដែលមានអាហារតិចនោះឯងមនីរាជកុមារគ្រានោះមនុស្សទាំងឡាយឃើញតថាគតហើយក៏នាំគ្នានិយាយយ៉ាងនេះថាព្រះសមណគោតមមានសម្បល់ខ្មៅមនុស្សទាំងឡាយពួកខ្លះនាំគ្នានិយាយយ៉ាងនេះថាព្រះសមណគោតមមិនមែនមានសម្បល់ខ្មៅទេព្រះសមណគោតមមានសម្បល់សណ្ដែកបាយទេតើមនុស្សទាំងឡាយពួកខ្លះនិយាយគ្នាយ៉ាងនេះថាព្រះសមណគោតមមិនមែនមានសម្បល់ខ្មៅទេទាំងមិនមែនមានសម្បល់សណ្ដែកបាយគឺព្រះសមណគោតមមានសម្បល់ប្រភេទទេតើមនីរាជកុមារឆាវីវណ្ណរបស់តថាគតដ៏បរិសុទ្ធផលផង់ដ៏ម្លោះ
ហើយត្រឡប់ទៅជាអាប់អន់ទៅវិញព្រោះទោះដែលមានអាហារតិចនោះឯងសូមអនុមោទនីអូនេះគឺជាព្រះពុទ្ធដីកាទាំងស្រុងដែលព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គទ្រង់បានសម្ដែងទៅដល់ពោធិរាជកុមារនឹងពីព្រោះថាឲ្យដឹងឲ្យឃើញថារបស់ទាំងឡាយកើតឡើងមកមិនបានមកដោយការសុំដោយការបន់ស្រន់ឬក៏ដោយការបួងសួងទេណាគឺកើតឡើងដោយការព្យាយាមរបស់ព្រះអង្គណាដូចជាយើងបានសិក្សាមកពីដើមឃើញថាពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រារព្ធនៅសេចក្តីព្យាយាមជាមួយនឹងអាឡារតាបោះកាឡាមកោតក្តីនិងឧតកៈរាមបុត្រក្តីហ្នឹងព្រះអង្គបានណាគិតពិចារណាខ្លួនឯងថាសំបីតែឆន្ទៈវីរិយៈសតិបញ្ញាជាដើមក្តីហ្នឹងមិនមែនមានត្រឹមតែឧតកៈរាមបុត្រឬក៏អាឡារតាបោះកាឡាមកោតហ្នឹងទេនឹងទើបបានព្រះអង្គនឹងចេញចាអំពីអាចារ្យទាំងពីរហ្នឹងហើយមកខំនឹងស្វែងរកនៅមកធัวដោយខ្លួនព្រះអង្គឯងនឹងនេះឃើញថានឹងព្រះដូមានវិភៈហ្នឹងព្រះអង្គទ្រង់សម្ដែងឲ្យពោធិរាជកុមារនឹងឯងបានស្ដាប់នឹងដោយថារឿងរ៉ាវរបស់ពោធិរាជកុមារពីដើមមកហ្នឹងក៏នឹងមានសម្ដែងដោយច្រើនណាមានសម្ដែងដោយច្រើនដែលតេតងអំពីនឹងបុគ្គលគួរបីរក្សាខ្លួនអីជាដើមក្តីណានៅក្នុងណាវងដង្គៀបហ្នឹងដែលព្រះអង្គទ្រង់សម្ដែងប្ររពចំពោះពោធិរាជកុមារនេះដូចជានៅក្នុងគាថាមួយអញ្ចឹងព្រះអង្គទ្រង់សម្ដែងថាអត្តានញ្ចេបិយ៉ាងជាញានឹងរខៃយណាំងសរកេតាំងតណ្ណមញ្ញតរាំងមយាបដិជាខយៈបណ្ឌិតោណាបណ្ឌិតគប្បីនឹងថាបណ្ឌិតមានខ្លួននឹងជាទីស្រឡាញ់យ៉ាងណាគប្បីតែថែរក្សាខ្លួននឹងគប្បីតែថែរក្សាខ្លួននោះនឹងនៅក្នុងវ័យណាមួយណានេះគឺចង់នឹងបញ្ជាក់លើកឡើងថានៅក្នុងបន់នៅក្នុងកសលយើងមិនគិតថាទួលតែយើងចាស់នឹងចាំយើងធ្វើឬក៏ថានឹងពីដើមមកយើងនៅក្នុងបឋមអវ័យហ្នឹងមិនបានបំពេញគិតថាចូលរហូតដល់មជ្ឈមអវ័យនឹងគិតថាមជ្ឈមអវ័យមិនសន្សំចាំបច្ឆមអវ័យហ្នឹងក៏នឹងមិនកើតឡើងណាមិនកើតនោះទេគឺព្រះអង្គទ្រង់ឲ្យនឹងសន្សំនឹងឲ្យសន្សំទោះថាมันបាននៅក្នុងវ័យទាំង3ហ្នឹងក៏គប្បីបាននៅក្នុងវ័យនៅក្នុងវ័យណាមួយដែរណាអញ្ចឹងណាខ្ញុំកត់អាធិភាពនឹងចូលរួមអាននៅក្នុងនៃពធัวនៃវងដង្គៀបនេះមានប្រមាណប៉ុណ្ណេះក៏សូមប្រគល់កម្មវិធីទៅដល់គុណម្ចាស់ដែលជាអ្នកសម្របសម្រួលណាដើម្បីបំពេញបន្ថែមសូមអនុមោទនីណាសាធុសាធុសាធុព្រះមហាព្រំសវណ្ណទានបានអរតនីនៅព្រះពុទ្ធដីកាទាំងស្រុងហើយនឹងសរុបនៃសេចក្តីមកគឺការប្រព្រឹត្តប្រតិបត្តិដោយសេចក្តីព្យាយាមការព្យាយាមរបស់ពោធិរាជកុមារធ្វើយ៉ាងណាឲ្យបានកូនញាតិញោមស្ដាប់លេខធៀបខាងដើមគឺពោធិរាជកុមារសាងសង់បញ្ជាការដោយញោមហាបាសិកាធម្មបណ្ឌិតអញ្ចឹងគាត់ចង់បានកសិណទឹកចង់បានមហាប្រាសាទចង់រៀបចំមជ្ឈមណ្ឌលវប្បធម៌ពុទ្ធសាសនា
បញ្ជាការខ្លួនឯងអញ្ចឹងព្រះពុទ្ធរាជកុមារបញ្ជាកិច្ចការងារការសាងសង់នឹងគឺរៀបចំមិចដោយខ្លួនឯងប្រាសាទរបស់ព្រះអង្គផ្ទាល់ហើយគោលបំណងពេលដែលបានសពគ្រប់ហើយគឺបើបញ្ជូនសេនាធិការរបស់ព្រះអង្គឲ្យទៅអរតនីរបស់អរតនីព្រះដ៏មានព្រះភាពមួយលើដោយភិក្ខុសង្ឃគោលបំណងដាក់កំរាលព្រំឲ្យព្រះដ៏មានព្រះភាពហ្នឹងយាងតាមពីលើនឹងដើម្បីបានជាជ័យមង្គលបំងប្រាថ្នាសូមបានបុតកាលណាដែលព្រះដ៏មានព្រះភាពជាងទៅគឺបានណាតែព្រះដ៏មានព្រះភាពព្រះអង្គជ្រាបថាព្រះជាអត់មានអត់មានបុតទេគឺអត់អាចបានអញ្ចឹងទៅរឿងហ្នឹងអាភិបាលតែលើកឡើងចង់បញ្ជាក់ថាការព្យាយាមរបស់ពោធិរាជកុមារធ្វើយ៉ាងណាឲ្យបានបុតតែព្រះដ៏មានព្រះភាពព្រះអង្គសម្ដែងអំពីសេចក្តីព្យាយាមរបស់ព្រះអង្គនឹងរហូតដល់អត់ចង្ហាន់អីសពគ្រប់បែបយ៉ាងទាំងអបធមផ្សេងផ្សេងមានលេខគៀបច្រើនទៀតដែលត្រូវសម្ដែងញាតិញោមលេខគៀបនឹងគឺថាវែងប្រសូតពោធិរាជកុមារចាប់ទៅដល់អង្គុលីមាលសូត្រញាតិញោមស្ដាប់ប្រសូតពីរោះណាយើងធ្លាប់តែមើលរឿងមើលភាពយន្តអីឥឡូវហ្នឹងគឺថាមកដល់សាច់រឿងនៅក្នុងបត្រៃ3ដកយើងបានអានផ្ទាល់ជួបផ្ទាល់នឹងតែម្ដងអញ្ចឹងសេចក្តីអធិប្បាយសង្ខេបឬក៏ពិស្ដារអីយ៉ាងណានឹងមានព្រះមហាមួយព្រះអង្គទៀតដើម្បីរំលឹកសេចក្តីនៃព្រះពុទ្ធដីកាជាពិសេសគឺថាពុនចាស់អាចទាញមកតថភាពសង្គមពុទ្ធដីកានឹងឆ្លុះបញ្ចាំងមកថាតើយ៉ាងណាខ្លះសម្រាប់ការព្យាយាមរបស់យើងគ្រប់គ្នានឹងបានយ៉ាងណាដែរជាលទ្ធផលហើយមានព្រះពុទ្ធដីកាជាគោលកណាគឺសូមរតនានិមន្តព្រះមហាមួយព្រះអង្គទៀតគឺព្រះមហាយឿនសុកលឿនទៀតកណាព្រះមហាយឿនសុកលឿនដែលជានិស្សិតបញ្ញវន្តអ្នកចេះអ្នកដឹងកណាបានប៊ូក៏យូរសត្វតែប៊ូនឹងមិនក្រោម10ឆ្នាំទេមកអង្គអង្គប្រឹងប្រែងសាងប្រភ្នោះអនុមោទនាបុណ្យហើយនិមន្តកណាពុនចាស់តាមទឹកប្រតិអធិស្ស្រ័យកណាសោមរតនេនិមន្តសូមអនុមោទនីនមត្ថុរតនតយស័កវន្តេមិទូលប្រមង្គមខ្ញុំប្រកាសណាសូមលើកកំបងអង្គអញ្ជលីក្រាបនមស្ការចំពោះគុណកាបរតនៈទាំង3មានពពុទ្ធរតនៈ1បតមរតនៈ1និងប្រសង្ករតនៈ1ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាសព្វសព្វកាលមិនលើសូមនមស្ការចំពោះសម្តេចព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់ជាទីគោរពសក្ការៈកោតក្រែងផងដែរជាពិសេសក៏សូមនមស្ការចំពោះព្រះមហាថេរនុថេរៈគ្រប់ព្រះអង្គដែលមានវត្តមាននៅក្នុងនីតិស្វែងយល់ព្រះពុទ្ធសាសនានេះដោយសេចក្តីជ្រះថ្លានិងគោរពកោតក្រែងដែរហើយក៏សូមចម្រើនពរចំពោះព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកឧកញ៉ាជាពិសេសគឺញោមធម្មបណ្ឌិតមហាបាសិកាញឹកប៊ុនថាជាប្រធាននីតិស្វែងយល់ព្រះពុទ្ធសាសនាក៏ដូចជាប្រធានវប្បធម៌ព្រះពុទ្ធសាសនាកម្ពុជាក៏សូមចម្រើនពរចំពោះញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីគ្រប់មជ្ឈដ្ឋានទាំងអស់ដែលទៅតាមដានព្រះសណ្ដាប់និងស្ដាប់នីតិស្វែងយល់ព្រះពុទ្ធសាសនាតាមកញ្ចក់ទូរទស្សន៍ក៏ដូចជាវិទ្យុនិង
ឥឡូវមានកម្មវិធី live ផ្ទាល់ទៅតាមប្រព័ន្ធ Facebook ផងដែរក៏សូមចម្រើនពរដោយសេចក្តីរាប់អាននិងសេចក្តីនឹករលឹកដែលយើងមានកម្មវិធីនេះណាសម្ដែងជារៀងរាល់អាទិត្យមួយអាទិត្យម្ដងឥឡូវបានសម្ដែងមកដល់សតនបៃតកលេខ24ត្រង់វងដង្គា262 63និង64នេះដែលលើកឡើងអំពីរឿងពោធិរាជកុមារដែលជាការដេញដោលសួរជាមួយនឹងព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងគឺព្រះអង្គព្រះសម្ណគោតមបរមគ្រូហ្នឹងនៅក្នុងការបដិបត្តិប្រព្រឹត្តនធម៌របស់ព្រះដ៏មានព្រះភាកដែលលើកឡើងអំពីដូចគុណម្ចាស់បានលើកឡើងថាការដែលបានព្រះអង្គអធិប្បាយរឿងហ្នឹងដោយសារតែពោធិរាជកុមារនោះស័ក្តិសមអំពីកូនណាកូនចង់បានកូនព្រោះអត់មានកូននឹងដល់ព្រះអង្គលើកឡើងនៅអតីតនិទានជាច្រើនតាក់ទងម្ដងវងដង្គៀបនេះព្រះអង្គលើកឡើងអំពីការប្រព្រឹត្តនៅការបដិបត្តិនិងធ្វើនៅសមណធម៌នឹងឯងលើកឡើងគឺថាកាលណាដែលយើងខំប្រព្រឹត្តខំបដិបត្តិប្រព្រឹត្តធម៌បើសិនបើមិនទទួលទានណាហាភោជននឹងទេក៏មិនអាចនឹងកម្លាំងណាមានកម្លាំងកំហែងសម្រាប់ដើម្បីឲ្យជីវតិន្ត្រីប្រព្រឹត្តទៅបានល្អបានប្រសើរនោះទេវានឹងទ្រត់ទ្រង់ក្រំគ្រាចាស់ទៅដោយប្រការផ្សេងផ្សេងសូម្បីតែកម្លាំងនៅក្នុងការងើបអង្គុយណាឬក៏ណានិយាយពូនៅពធហ្នឹងក៏មិនកើតផងមិនបាច់ចាំទៅអ្វីដតៃទៀតទេពីព្រោះកាលណាដែលយើងអត់អាហារណាអាហារហ្នឹងគឺចេះតែបន្ថយណាតាំងអំពីក្របណាសណ្ដែកណាក្របល្ងរហូតទៅដល់ត្រឹមតែរលិញឈូកណាបណ្ដូចជាបណ្ដូលឈូកនឹងវាទូចណាវាល្អិតអញ្ចឹងបន្ថយអាហារហ្នឹងរហូតទៅឆៅវីពណ៌សម្បល់ហ្នឹងក៏វាត្រុតត្រងណាវាមានសភាពមិនភ្លឺណាគឺសភាពនឹងឯងគឺស្រអាប់ណាខុសប្រក្រតីស្លេកស្លាំងនឹងឯងគឺដូចជាមនុស្សណាសំបីព្រះអង្គហ្នឹងគឺនៅក្នុងដំណាក់កាលហ្នឹងគឺព្រះអង្គថាសំបីតែស្បែកពោះនឹងឯងនិងស្បែកខ្នងជាប់គ្នាបន្ថយអាហារហ្នឹងវាហួសកម្រិតពេកណាការបដិបត្តិការប្រព្រឹត្តមាននូវសភាពបែបនេះมันអាចនឹងញ៉ាំងនៅជីវិតនឹងឯងឲ្យឋិតថេរបានទេណាគឺมันអាចនឹងអត់ទ្រាំនៅសេចក្តីទុក្ខវេទនានឹងបានទេណាมันដូចជាយើងគ្រប់ព្រះអង្គគ្រប់គ្នាអញ្ចឹងណាបើសិនបើអត់អាហារណាមួយថ្ងៃបន្តិចម្ដងបន្តិចម្ដងយូរយូរទៅនឹងមានពណ៌ស្អាតណាភ្នែកនឹងក៏ស្លេកស្លាំងណាសូម្បីតែណាវងនៃភ្នែកនឹងក៏មានពណ៌ខ្មៅណាព្រះអង្គប្រៀបធៀបនៅក្រពើនឹងដូចជាអណ្ដូងទឹកណានឹងឯងវាជ្រៅដោយការដែលអត់អាហារនឹងណាអត់ល្ងុយទៀតរឹតតែណាបញ្ចុះនៅកម្ដៅបញ្ចុះនៅណា
កម្លាំងនឹងរត់តែថយទៅថយទៅណាអញ្ចឹងមានន័យថាការដែលយើងខំប្រឹងណាអត់អាហារនេះមិនមែនជារឿងល្អសម្រាប់ជីវិតនោះឡើយពីព្រោះជីវិតរបស់សពសត្វទាំងឡាយទាំងពួងគឺត្រូវទទួលនៅអាហារនេះជាចាំបាច់ដើម្បីចិញ្ចឹមនៅសារពាង្គកាយរបស់ផងយើងតាំងអំពីនៅស្បែកតាំងអំពីសក់តាំងអំពីធ្មេញអំពីចសៃសួតបេះដូងណាថ្លើមប្រមាត់ពវៀនតូចពវៀនធំសពសារពាង្គកាយទាំងអាការៈសត្វ32នេះគឺត្រូវអាហារត្រូវការអាហារនឹងជាចាំបាច់មិនអាចនឹងខ្វះបានទេបើសិនបើអាហារនោះទៀតគឺត្រូវបរិភោគណាត្រូវឆាន់នឹងឯងឲ្យទៀងពេលទៀងវេលាណាកាលណាដែលឆាន់អាហារបរិភោគអាហារមិនទៀងពេលមិនទៀងវេលាទេយូរយូរទៅគឺបង្កនៅគ្រោះណាគ្រោះកើតតែជាជំងឺណាជំងឺក្កែះជំងឺពវៀនដោយសារតែយើងនឹងឯងទទួលទានមិនទៀងទាត់ណាមិនព្រមទៅតាមអ្វីដែលវាឃ្លានហ្នឹងណាប៉ុន្តែការទទួលទាននេះឯងក៏ត្រូវស្គាល់ប្រមាណនៃភោជនផងដែរមិនអាចនឹងលើសទេណាមិនលើសទេដូចជាការដែលយើងទៅត្រូវទទួលទានដល់ពេលព្រឹកហ្នឹងត្រូវទទួលទានអាហារហ្នឹងព្រះអង្គថាពេលអាហារពេលព្រឹកនេះសំខាន់ណាបបហ្នឹងគឺអាចញ៉ាំងនៅណាជីវិតឬក៏ឆាប់ឲ្យរលួយធ្វើឲ្យនៅសរសៃឈាមរបស់ផងយើងហ្នឹងវារត់ស្រួលពីព្រោះពេលល្ងាចយើងអត់បានទទួលទានអាហារទេព្រះវិខុសង្ឃឬក៏អ្នកដែលមានសិលដែលលោកណាត្រត្រង់ហ្នឹងអញ្ចឹងវាត្រូវអត់ដល់ពេលព្រឹកឡើងកាពះហ្នឹងវាត្រូវការអាហារបើមិនបើយើងអត់ទទួលទេកាពះហ្នឹងវាកិនទៅទេកិនទៅទេទៅវាត្រូវបញ្ចេញនៅជាតិអាស៊ីតហ្នឹងច្រើនច្រើននឹងទៅវាត្រូវបណ្ដាលឲ្យណាកាពះហ្នឹងវាស្ដើងទៅណាដល់ស្ដើងទៅគឺបង្កមកជាគ្រោះណាមហន្តរាយដល់ជីវិតរបស់ផងយើងហ្នឹងការជាកណាខូចកាពះខូចពវៀនហើយតែវាចេញទៅជាជំងឺដង្កាត់ផ្សេងផ្សេងទៀតហ្នឹងក្រាន់តែអាហារមួយមុខបើសិនបើយើងអត់ហ្នឹងណាសំបីតែជីវិតរបស់ផងយើងมันអាចបានគង់នៅបានយូរទេវានឹងទ្រុឌទ្រោមក្រំគ្រាទៅហើយធម្មជាតិក៏ដូចគ្នាវាត្រូវការទឹកត្រូវការសន្សើមដើម្បីរស់ហើយហ្នឹងជារឿងសំខាន់ណាស់ដែលព្រះអង្គថាអាហារហ្នឹងมันអាចនឹងឲ្យយើងអត់ទ្រាំរហូតដល់បាត់បង់ទេតែយើងអត់ចឹងសូម្បីតែគោបំណងត្រូវសម្រេចនៃគុណធម៌ជាន់ខ្ពស់ក៏មិនអាចតាំងនៅបានដែរណាត្រូវស្លាប់មុនអាយុនឹងឯងស្លាប់មុនការកំណត់នៃអ្វីដែលយើងមាននឹងបានជារឿងដែលយើងគួរកប់បីពិចារណាហ្នឹងការទទួលទានអាហារវាត្រូវណាបិណិតបិច័យនៅក្នុងរឿងនឹងទៀតចង្ការអាហារខ្លះវាមាននៅសារជាតិពុលដែលយើងខ្វះអនាម័យណាខ្វះអនាម័យនោះដល់យើងទទួលទានទៅវាកើតជាជំងឺដង្កាត់ផ្សេងផ្សេងណាយើងគឺមានពុលអាហារជាច្រើនដែរតាមប្រសង់ទាំងកុហកហ្នឹងរឿងពុលអាហារហ្នឹងមានណារាល់ឆ្នាំរាល់ពេលហ្នឹងគឺត្រូវប្រយ័ត្ននៅក្នុងការទទួលទានអាហារ
កុំឲ្យមានសារជាតិពុលនឹងច្រើនពេកណាយើងត្រូវតែងមកយើងត្រូវមើលបន្លែណាដែលពុំមានជាតិអាហារអើពុំមានជាតិពុលបើសិនបើមានជាតិពុលយើងមានវិធីសាស្ត្ររបស់គេត្រូវមានថ្នាំទឹកសម្រាប់លាងបន្លែហ្នឹងឬក៏យើងច្បាច់ជាមួយអំបិលតាមទឹកអំបិលក៏វាអាចកាត់បន្ថយមួយចំនួនដែរឬក៏យើងស្រោះនៅទឹកក្តៅក៏បន្ថយជាតិពុលនឹងដែរដល់យើងទទួលទានទៅអាហារហ្នឹងក៏វាមិនសូវប៉ះពាល់ទៅដល់សុខភាពទេហ្នឹងគឺជារឿងសំខាន់ដែលយើងគួរកប់បីយល់ដឹងនៅក្នុងការទទួលទានអាហារហ្នឹងកុំឲ្យលើសចំណុះហួសប្រមាណដូចជាតាជាជួសជាដើមនឹងអស្គាល់ប្រមាណនៅក្នុងអាហារពុជនទីបំផុតដល់នៅសេចក្តីវិនិច្ឆ័យដល់អាយុជីវិតដោយមិនស្គាល់ប្រមាណនៅក្នុងការទទួលអាហារនេះផងដែរណាខ្ញុំគណៈអាត្មាភាពចូលរួមលើកឡើងអំពីត្រង់ចំណុចវងនគៀប262 63 64មានប្រមាណប៉ុណ្ណេះលើលោះខ្វះខាតនោះណាសូមគុណម្ចាស់ជាអ្នកសម្របសម្រួលជួយបំពេញនៃសេចក្តីបន្ថែមទៀតសូមអនុមោទនីពីរោះសម្រាប់ទាញមកឲ្យញាតិញោមពុទ្ធបរិស័ទជាការក្រើនរំលឹកប្រប្រាស់អាហារហូបចុកបើយើងមិនគិតគូរវារឿងសុខភាពហ្នឹងក៏វារំខានយើងបើវាជួយគិតគូរយើងដែរគិតគូរយើងឲ្យទៅពេទ្យញឹកចឹងណាញោមអូតិចតិចទៅពេទ្យតិចតិចទៅកាឡាម៉ែតតិចតិចទៅពេទ្យនេះពេទ្យនោះអីចឹងទៅបើដឹងបើយើងខ្វះការខ្វល់ខ្វាយយកចិត្តទុកដាក់រឿងសុខភាពបើសុខភាពហ្នឹងជាកត្តាសំខាន់ណាស់ដើម្បីឲ្យបានសុខភាពល្អហ្នឹងតលតែយើងប្រយ័ត្នប្រយែងថត់ពេកក៏ពិបាកស្គមពេកក៏ពិបាកអត់ស្រួលទេតែយើងត្រូវរៀបចំធ្វើយ៉ាងណាមកល្មមការសន្សំសំចៃរឿងអ្វីអ្វីសម្ភារៈរឿងរបស់របរអីឬក៏សន្សំលុយសន្សំកាក់អីទុកដាក់អីហ្នឹងគឺជារឿងទុកដាក់សន្សំអីចឹងទៅប៉ុន្តែរឿងហូបរឿងចុកនេះយើងគូតែប្រឡែងខ្លះទៅណាញាតិញោមជាប់ជាមួយនឹងព្រះមហាបានលើកឡើងមកអមិញហ្នឹងគឺថាប្រឡែងខ្លះចង់និយាយថាចំណាយរឿងហូបចុកឲ្យបានគូសមបន្តិចទៅកុំត្បិតត្បៀតលុយកាក់ច្រើនពេកអើត្បិតបិទលុយកាក់ខ្លាំងពេកទៅអត់សូវគិតសុខភាពដល់តែយូរយូរទៅពេទ្យម្ដងបើសំ4 10ឆ្នាំទៅពេទ្យតែ3 4ថ្ងៃអស់ហើយលីងតែបើយើងឧទាហរណ៍ទទួលទានអាហារដែលមានជីវជាតិក្រាន់បើទៅមិនសូវមានជាតិគីមីអីចឹងទៅចឹងលំហាត់ប្រាណខ្លះអីខ្លះផ្សំយើងបានសុខភាពល្អកាត់បន្ថយការទៅពេទ្យឬក៏មិនបានចូលពេទ្យមួយឆ្នាំទល់មួយឆ្នាំរឹតតែល្អណាចឹងយើងសិក្សាប្រសូតនេះដែលព្រះដ៏មានប្រភពព្រះអង្គទ្រង់ត្រាស់សម្ដែងពាក់ព័ន្ធទៅនឹងការឧបមាឧបមីការថ្លាថ្លៃសម្ដែងនោះក៏មានព្រះអនន្តជាបច្ឆាកលបុត្រអ្នកដែលដើរតាមពីក្រោយព្រះអង្គនឹងជាប្រមុខផងដែរជាមួយនឹងពោធិរាជកុមារជាដើមលើកឡើងអំពីការព្យាយាមការប្រឹងប្រែងរបស់ព្រះអង្គគឺប្រឹងប្រែងសម្បើមែនទែនប៉ុន្តែប្រឹងប្រែងពេលខ្លះអត់បានផលទេបើពោធិរាជកុមារប្រឹងប្រែងយ៉ាងណាទីបំផុតទៅ
អត់បានផលអញ្ចឹងគឺព្រះអង្គយកកន្លែងហ្នឹងជាលក្ខណៈវិភាគបែបទស្សនវិជ្ជាញាតិញោមព្រះដ៏មានប្រភពព្រះអង្គជាយាមមើល6ឆ្នាំញាតិញោមលេខគ្នាទី262ហ្នឹងគឺឡើងទេវតាគិតថាអព្រះសមណគោដមនឹងស្លាប់ហើយមរណកាលហើយព្រះសមណគោដមនឹងមរណកាលព្រះសមណគោដមនឹងអមិនតាន់ទេអីប្រកែកគ្នាកំពុងតែបដិបត្តិនៅក្នុងព្រហ្មវិហារធោអីតានាំគ្នាវិភាគអញ្ចឹងដោយសារអីលេខគ្នាទី263នឹងព្រះអង្គអស់ពេកទៅណាញាតិញោមអស់ពេកទៅស្គមរីងរៃណោះ64នឹងស្បែកអីព្រះអង្គរៀបរាប់មើលដង្គៀកតកៀកយើងហៅតកៀកតកៀកហ្នឹងបើយើងធ្លាប់ឃើញសត្វតាមទូរទស្សន៍យើងមិនដែលបានឃើញទេសត្វហ្នឹងស្គមមើលទៅតវៃវៃហ្នឹងយ៉ាងណាព្រះដ៏មានប្រភាកអញ្ចឹងសម្បល់សស្អាតណាសមណគោដំគឺថាគឺនៅក្នុងអនុភិញ្ញជនៈ32ប្រការហើយជាបរោះគ្រប់លក្ខណៈអត់មានខ្វះត្រង់ណាទាំងព្រះឆោវិវ័នអីសពគ្រប់កើតក្នុងត្រកូលខ្សាត់ទៀតតែទីបំផុតទៅសម្បល់អាប់ដោយសារអីបដិបត្តិយ៉ាងតឹងរឹងដើរផ្លូវខុសហៅថាមិច្ឆាបដិបត្តិអត្តកិលមថានុយោគការបដិបត្តិយ៉ាងនោះគឺមិនត្រឹមត្រូវទេព្រះអង្គបញ្ជាក់ក្នុងន័យទៅអញ្ចឹងណាបើបញ្ជាក់ឲ្យពុទ្ធរាជកុមារនឹងកុំឲ្យអន្តរ័យជាមួយនឹងកុំឲ្យអន្តរ័យជាមួយនឹងព្រះអង្គពីព្រោះព្រះអង្គក៏ធ្លាប់ប្រតិបត្តិខុសអញ្ចឹងដែរហើយយើងចង់បានកូនយើងចង់យាងព្រះអង្គឲ្យត្រូវតែបានកូនមិនមែនចេះតែបានទេពីព្រោះខ្លួនឯងវាធ្លាប់មានប្រព្រឹត្តអកុសលកម្មដូច្នេះពេលនេះត្រូវទទួលអកុសលវិបាកចឹងញាតិញោមទាំងអស់គ្នាយើងវិភាគក្នុងប្រសូតនឹងតែយើងទាញមកខ្លួនយើងសពថ្ងៃបច្ចុប្បន្នពេលវេលាខ្លីតើយើងប្រាថ្នានេះប្រាថ្នានោះចេះតែចង់ឲ្យគេដូចយើងចេះតែចង់ឲ្យកូនស្ដាប់បង្គាប់យើងគ្រប់ពេលគ្រប់វេលាស្វាមីត្រូវតែស្ដាប់បង្គាប់ស្ថិតនៅក្នុងអំណាចយើងចងគ្នាគ្រៀកជាប់អីរហូតបានទេពេលខ្លះមិនមែនថាបដាយពេកទេរឿងខ្លះយើងមិនមែនចេះតែចង់បានចេះតែបានដូចយើងទេដូចជារឿងចង់បាននាំឲ្យចង់បានអាយុវែងតលតែធ្វើហេតុដែលនាំឲ្យបានអាយុវែងមិនមែនគ្រាន់តែត្រឹមតែចង់ឲ្យបានទេដូចជារឿងចង់កុំឲ្យមានជំងឺមិនមែនថាខ្ញុំអត់ចង់ឈឺសោះមិនមែនចេះតែចង់ទេតើតែយើងចេះរត់ថែរក្សាសុខភាពវិធីបដិបត្តិត្រូវហាត់ប្រាណត្រូវស្គាល់ប្រមាណក្នុងការបរិភោគត្រូវចេះស្គាល់ប្រមាណក្នុងការបរិភោគហើយបើមិនបរិភោគពេកក៏អត់កើតដោយព្រះអង្គអញ្ចឹងហើយពេលដែលស្លាប់ទៅចិត្តស្លាប់ទៅកុំឲ្យខ្ញុំវង្វេងមិនមែនចេះតែចង់បានទេបើមិនសន្សំសេចក្តីស្ងប់ពីឥឡូវហ្នឹងទេចាំពេលមរណៈសន្តកាលមកដល់កុំឲ្យវង្វេងអត់បានទេតាល់តែសន្សំពីឥឡូវទៅចង់ឲ្យខ្ញុំទៅកើតនៅក្នុងឋានសួគ៌ឬក៏សម្បត្តិជាមនុស្សបរិបូរមានងារជាអុកញ៉ាដោយមហាបាសិកាអញ្ចឹងទៅគ្រាន់តែចង់ប៉ុណ្្នឹងមិនបានបើយើងមិនប្រឹងប្រែងរោគលុយរោគកជំនួយនឹងពីដើមមកមិនដឹងប្រមាណឆ្នាំតរំតបានជាអកញ្ញាមួយតាល់តែយើងប្រឹងហេតុនឹងទើបបានបាន
ដូច្នេះសូមញាតិញោមទាំងអស់គ្នាយើងប្រឹងប្រែងតែយើងប្រាថ្នាព្រះនិព្វានយើងប្រាថ្នាសម្បត្តិមនុស្សក្តីសម្បត្តិទេវតាក្តីធ្វើយ៉ាងណាគឺយើងប្រឹងប្រែងការបំណងប៉ងប្រាថ្នារបស់យើងឲ្យស៊ីមេត្រីនឹងគ្នាកិច្ចប្រព្រឹត្តប្រតិបត្តិក្នុងទានក្នុងសាលក្នុងភាវនារបស់យើងរឿយរឿយទៅពុណ្ណពុណ្ណងប៉ុណ្ណារឿយរឿយទៅនឹងឈានទៅដល់បរមសុខឧបនិស្ស័យគ្រប់ជាន់គ្រប់ជាតិញាតិញោមបានជួបជាមួយនឹងសប្បុរសហើយយើងស្ដាប់ធម៌សន្តានធម៌អញ្ចឹងទៀតទៅយូរយូរទៅយើងប្រឆាំងជាមួយខ្មាំងអវិជ្ជាប៉គឺថាភាពវង្វេងវង្វាន់ហ្នឹងដោយមាននៅបញ្ញាសមាធិចាក់ធ្លុះមូមុតបានដល់បើព្រះនិព្វានជាជាពំខានឡើយប៉ុណ្ណោះសូមអនុមោទនីសន្តិញសំភីអីដល់យីមទី២ត្រាំងដឹងវិជីស្លាប់កើតនៃសត្វអត់អ្វីរៀងរីយាមបីអើយអវិជ្ជារលីសូនបងសាច់ចាំងប្រាកដអើយទ្រង់បានកំណត់នៅទុកត្រឹមត្រង់អើយកំចាត់តណ្ហាបញ្ញាផោផង់ពុនលឿយត្រចង់កំចាត់អន្តការ